សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីចា៎នៅក្នុងខណៈពេលនេះផងដែរខ្ញុំសូមលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាតែអត្ថបទព័ត៌មានថ្មីនេះផងដែរគឺមានចំណងជើងថាក្រោយផ្ទុះរឿងនេះចើមអួតប្រើរយៈពេល ចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់នេះជើមក៏ចេញមុខបកស្រាយថាយ៉ាងណានោះសូមពុកម៉ែបងប្អូននិងប្រិយមិត្តតាមដានសម្រាប់ក្នុងទស្សនាមុននឹងចូលដល់អត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុចLike Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំផងដែរចាក្រោយផ្ទុះរឿងនេះជើមអួតប្រើពេល ចាត្រឹមតែមួយឆ្នាំតាមតួនភាពល្បីល្បាញរបស់លោកខេមរៈស្រីមុនស្រាប់តែនេះជើមបានចេញមុខបកស្រាយថាប្រិយមិត្តចានឹងមហាជនជាច្រើនបានស្គាល់ច្បាស់រួចមកហើយនេះជើមគឺជាតារាចម្រៀងដ៏មានឈ្មោះល្បីមួយរូបនៅក្នុងផលិតកម្មសាន់ដេតែមានសម្លេងធ្ងន់ស្រែកបានខ្ពស់ធ្វើឲ្យមជ្ឈដ្ឋានមហាជនមានការចាប់អារម្មណ៍ក៏ដូចជាទទួលបាននូវការគាំទ្រយ៉ាងខ្លាំងសម្បើមពីទស្សនិកជនផងដែរ ដែលឡាយការពីពេលថ្មីថ្មីនេះមានព័ត៌មាននៅក្នុងស្រុកមួយបានមានការលើកឡើងថានេះជើមអូតខ្លួនថាប្រើពេលតែមួយឆ្នាំតាមទាន់ភាពល្បីល្បាញរបស់លោកខេមរៈស្រីមុនទន្ទឹមនឹងនោះដែរនៅមុននេះបន្តិចនេះជើមក៏បានចេញមុខធ្វើការបកស្រាយតាមរយៈការឡាយវីដេអូអមជាមួយខ្លឹមសាររៀបរាប់យ៉ាងដូចនេះថា វីដេអូនេះហើយបាទខ្ញុំចង់និយាយសូមបងប្អូនឈប់យល់ច្រឡំទៀតទៅណាបាទខ្ញុំមិនបាននិយាយទេកុំធ្វើបាបខ្ញុំអីលោកព្រះបងប្អូនជួយแชร์វីដេអូមួយនេះផងបាទស្រឡាញ់បងប្អូនណាស់ចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់នេះជើងផងដែរចាស់គាត់បានបកស្រាយថាចាស់គាត់មិនបាននិយាយចាស់គាត់មិនបាននិយាយថាគាត់ ប្រើពេលរយៈតែចាប្រើពេលតែមួយឆ្នាំអាចតាមទាន់លោកខេមរៈស្រីមុននោះទេចាគឺគាត់បានបកស្រាយនិងគាត់បានឡាយវីដេអូថាគាត់មិនបាននិយាយទេចាសូមពុកម៉ែបងប្អូនកុំយល់ច្រឡំអីចាចាពុកម៉ែបងប្អូននិងប្រិយមិត្តជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនេះខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់